ទស្សនិកជនជាទីមេត្រីក្នុងពេលនេះសូមស្វាគមន៍គណៈកម្មការទាំង3 Road to the Star នេះគឺកម្មវិធី Road to the Star Road to the Star នាំមកជួបផ្ដាច់មុខដោយ Gatsby វគ្គផ្ដាច់ព្រាត់រដូវកាលទី2នេះអស្ចារ្យដល់កម្រិតណាកុំភ្លេចនៅថ្ងៃទី30ខែកក្កដាឆ្នាំ2023ខាងមុខនេះនៅក្នុងសប្ដាហ៍នេះបេក្ខជនក៏នឹងមានឱកាសជម្រៀងហ្វីតជាមួយនឹងតារាចម្រៀងអាជីពដ៏ល្បីមួយរូប Angela កម្មវិធីសប្ដាហ៍មុនកម្មវិធីរបស់យើងមានការជម្រុះបេក្ខជន2រូបនៅក្នុងសប្ដាហ៍នេះបេក្ខជនមួយរូបដែលអាចជាប់ជាបន្តទៅកាន់ពាក្យផ្ដាច់ព្រាត់ Road to the Star អបអរសាទរធម្មតាស្អាតស្អាតមានចម្រាស់ច្រើនអញ្ចឹងត្រូវរើអ្នកណាដែលល្អបំផុតថ្មី Gatsby Roll On ការពារលើ72ម៉ោងការពារបាក់តេរីការពារការបែកញើសនិងដកក្លិនក្រអូបស្រស់ស្រាយ